ក្រុងនឹងបើកនៅក្នុង trong khai đập chăn bị bom một hai pí nè bề khang một ngày hơi nè không khai sim rệp giống nằng đâm bấy tẹt tiếng nhiều tay sẽ cho ở bàn chờ ăn om cho mũi prasat ông cổ ocean mui nè bằng cờ lớn đòi ông cổ worldwide and aquarium ăn trên chấm trái nâng anh ấy chạm ông cổ xuân sát nâng tờ bàn sang song lượp tới đây trường rồi hạch tài cho mùi nâng tốn vị new york sợ rống chất sập liền đô la à mỹ đình ខ្ញុំមិននឹកស្មានថាប្រទេសខ្មែរយើងឥឡូវជឿនលឿនមិនចាញ់ស្រុកគេទេអ្វីៗក៏មានហើយទំនើបទៀតសំខាន់នោះគឺមានសន្តិភាពសុវត្ថិភាពគ្រប់ទីកន្លែងល្បឿននៃការអភិវឌ្ឍលឿនហួសពីការរំពឹងទឹកទៅទៀតខ្ញុំបានដើរមើលនៅក្នុងឧឈានមួយនេះគឺមានចំណុចពិសេសច្រើនមួយគឺខ្ញុំមិនធ្លាប់បានឃើញត្រីទឹកសាបដែលរស់នៅក្នុងទឹកទន្លេមេគង្គដែលមានរូបរាងប្លែកធំគឺត្រីរាជ ទំងន់ដល់ទៅ100គីឡូជាងនិងកម្របានឃើញទី2មានអ្នកជំនាញមើលថែត្រីនិងអភិរក្សត្រីប្លែកប្លែកយ៉ាងយកចិត្តទុកដាក់ខ្ញុំគិតថាយើងគួរតែយកកូនកូនមកលេងម្ដងហើយឲ្យពួកគាត់បានស្គាល់ថានេះគឺជាត្រីកម្ររបស់ខ្មែរយើងទី3កន្លែងនេះនាំមកនៅការអប់រំសម្រាប់ប្រជាជនក្នុងស្រុកនិងភ្ញៀវទេសចរអន្តរជាតិដែលមកទស្សនាខេត្តសៀមរាបបើរៀបរាប់មិនអស់ទេ ដូច្នេះបងប្អូនសូមអញ្ជើញមកទស្សនាដោយផ្ទាល់វិញល្អជាងសូមអរគុណដល់បងប្រុសនិងបងស្រីដែលបានអញ្ជើញខ្ញុំនិងក្រុមគ្រួសារមកលេងហើយទទួលបានភាពកក់ក្តៅយ៉ាងពេញលេញវ៉ាវមិនធម្មតានោះទេបងប្អូននេះគឺជាអាងចិញ្ចឹមត្រីលំដាប់ពិភពលោកតែម្ដងគឺមាននៅស្រុកខ្មែរយើងហើយគឺនៅក្នុងខេត្តសៀមរាប ហើយក្រុងបើកឲ្យយើងចូលទស្សនានៅខេត្តដប់ឆ្នាំ2022ខាងមុខនេះហើយបងប្អូនសម្រាប់បងប្អូនដែលចង់ទៅលេងត្រៀមត្រៀមណាបងប្អូនណាគឺជាកន្លែងមួយដែលយើងគ្រប់គ្នាប្រាថ្នាតែម្ដងយើងធ្លាប់ឃើញតែនៅប្រទេសគេទេបងប្អូនឥឡូវនេះស្រុកខ្មែរយើងមានដែរហើយគួរឲ្យចង់ទៅមែនតើហើយដើមនៃការចំណាយតុននោះ រហូតដល់70លានដុល្លារឯណោះជាមួយនឹងអាងចិញ្ចឹមត្រីផងសួនសត្វផងទំហំដីជាង100ហិកតាឯណោះអរគុណច្រើនបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា